កដោអូនក ដោហ៎ អូកដោអូននឹងក្រោយ កដោឲ្យអីគេមកអូន អូមានធំណាស់ កដោប៉ុណ្ណា កដោនោះប៉ុណ្នេះ ធំខ្លាំងប៉ុណ្នេះ សូកូឡា សូកូឡាចា បាទទេដោយសារបងហាត់2ថ្ងៃណាបង 2ថ្ងៃទៅរោលនៅលើខែនៅលើមេឃ ចាយកវាហាត់មកជីវិតហើយ ចាអត់ចេះហាត់ជីវិតក៏អត់ចេះដែរ ហាត់មកជីវិតអត់ចូលសោះ បើអូនហាត់ចេះក៏ចម្លែកដែរបើអូនហាត់ចេះទៀតអ្នកជំនាញយើងលែងមានការងារធ្វើ ចាប៉ុន្មានមិនអត្តន័យបែបណាដែរ ចានិយាយទៅរៀបរាប់ពេករៀបរាប់ថាចង់បានគូស្នេហ៍ថ្ងៃគ្រីស្មាស់ចង់ឲ្យគូស្នេហ៍នឹងឈរនៅមុខមាត់ទ្វារចង់ស្ដាប់សលេងកណ្ដាប់រោមិនចង់ស្ដាប់អីទាំងអស់មិនចង់បានកដោអីមិនខ្វល់ទាំងអស់ចង់បានតែមានបុរសម្នាក់មានសាច់ដុំ six pack អី យ៉ាយ៉ាបាទ six pack ទៀត មកឥឡូវខ្ញុំអត់ចង់បានអីខ្ញុំចង់តែបានតែបុរសម្នាក់ណាដែលមានសាច់ដុំ six pack អាយយ ឥឡូវយើងដូរបរោបាទយើងអត់ចង់ឈរមុខមាត់ទ្វារចង់បានបារម្ភម្នាក់នៅមុខវេទិកាតន្ត្រីដល់អាចារ្យអូជាគ្រីស្មាស់ មានទេបងប្អូនមានអត់លើដៃនេះមើល អូសុំ អូយពួនបាត់ពួនបាត់ ពួនបាត់មាន six pack អត់ណា បាទ អូនិយាយលេងប៉ុណ្ណឹងក៏បានដែរ មានដែរ six pack ក៏ មែនទេ ឲ្យតែស្មោះហ៎ឲ្យតែស្មោះ និយាយតែឲ្យតែស្មោះអត់អីទេ បាទ អឺចេញទៅក្រោយចាំចរចាគ្នា អឺ ក៏យ៉ាង ចឹងទៀតដែរ ចឹងហើយចាឲ្យ ចឹងណា ចាតែឲ្យខំក្មេងៗចឹង ប៉ុន្តែថ្ងៃនេះខ្ញុំជួបបងលីនផ្សេងចាព្រោះធ្លាប់ជួបរាល់ដងគឺការតុបតែងខ្លួនសម្លៀកបំពាក់ឯបែបផ្សេងប៉ុន្តែថ្ងៃនេះគឺជាថ្ងៃដ៏ពិសេសមួយដែលរៀបចំស្លៀកពាក់ត្រូវ concept របស់យើងហើយគឺដូច Angel ចឹងដូចគ្រូអក្សរចឹងចា និយាយទៅប្រាប់បងប្អូនណាបងប្អូនជឿអត់ទេពេលនេះខ្ញុំចាពេលនេះខ្ញុំទៅធ្វើការជាកងកម្លាំងគឺយើងស្រួលស្លៀកពាក់រៀងរៀងរងំចឹងហ្មង ណាសម្រាប់ប្រង ប្រង ឈប់លហើយមែនសុំទោសម្ដងទៀតបងទៀត បាទអត់ម្ដងទៀត អត់ទេយើងជាខោពីបេតុងតែវាហើយ អត់ហើយល្ងា ចាតោះទៅតោះសម្រាប់ប្រងស្ដាំបាយហ៎ ស្ដាំ ស្ដាំបាយអូ តែជិះមកលើកកង់ឡាន3 4តែឯងអញ្ចឹងដល់ឯងមកខ្ជូតខ្ជូតបងប្អូនអើយនិយាយពីពិបាកក្នុង យើងរៀងពិបាកជាងជាងស្លៀកពាក់កង់ឡានហ៎ ខ្ជូតអត់ អីទេបងបើសិនជាពិបាកខ្លាំងទេបងជួយសម្របសម្រួលឲ្យហ៎ បាទយកអីគេឥឡូវ បាទ បងយកអី អូនយកតែរោមរោមជុំវិញខ្លួនទៅបាទបាទ មិនបានបងឯងចង់បានតែរោមចឹង យករោមចាញ់តិន អូបន្តមកទៀតបន្តមកទៀតបន្តពីយករោមចាញ់យកអ្វីទៀត បន្ទាប់ពីរយករោមហើយខ្ញុំសូមយកប្លីងប្លីង អូប្លីងប្លីង បាទសូមទាំងអស់ហើយហ្នឹង អត់យកទៅប្លីងតា ប្លីងតែតែរោមនៅដែរទេយកទៅប្លីងទេចាបន្ទាប់ពីប្លីងប្លីងហើយយកអីទៀត បន្ទាប់ពីប្លីងប្លីងហើយអឺខ្ញុំសូមយកអីគេបងប្អូនយកអីគេ យកអី គេឲ្យយកបេះដូង អូយកបេះដូងមិនកើត មិនកើត ហ្នឹងហើយ អត់ទេខ្ញុំអត់បានឲ្យបេះដូងទៅវត្តទេ បាទ ខ្ញុំបានឲ្យបេះដូងទៅបងប្អូនទាំងអស់គ្នានៅទីនេះហើយ អូយ តែហេតុអីនេះខ្ញុំអត់ព្រមយកប្តី អូ ពីព្រោះពួកខ្ញុំមានបងប្អូននៅក្នុងចិត្ត អូ ឥឡូវបងប្អូនជឿអត់ ជឿអត់បងប្អូន អត់ផ្សេង អញ្ចឹងបានន័យថាអឺ ចា បងលីនគឺសន្មតថាមានបងប្អូននៅក្នុងបេះដូងហ្នឹងហើយបងបងលីននឹងមិនយកប្តីនោះទេ ចាអូយកុំនិយាយចឹងអូន អត់ទេហ៎បើមានបងប្អូននៅក្នុងបេះដូងជាកម្លាំងចិត្ត បើសិនជាដល់រាប់ណាបងប្អូននៅតែស្រឡាញ់ខ្ញុំខ្ញុំអត់យកប្តីទេអូខេវាចង់ឲ្យខ្ញុំអត់យកប្តីហ្មងឥឡូវបងប្អូនស្រឡាញ់ខ្ញុំអត់បើសិនជាបងប្អូនស្រឡាញ់ខ្ញុំអត់យកមែនណាឥឡូវខាងនេះស្រឡាញ់អត់អរគុណដែលជូនពរឲ្យខ្ញុំនៅស៊ីកល អត់ទេបញ្ជាក់ជូនបងប្អូនអត់យកហ្នឹងគឺអត់យកឆ្នាំហ្នឹងបាទអត់យកឆ្នាំហ្នឹងដល់ពេលឆ្នាំក្រោយ2023បងលីនអាចនឹងបាត់បេះដូងជូនដល់បងប្អូនរបស់យើងទាំងអស់គ្នា អត់ទៀត អត់ទៀត អូ អត់ទៀត យោយ ជា2024 អត់ អត់ទៀត 2025 អត់ 2100 ទៅវត្ត100អូយអូយគាត់សើចចុះ เขาឃើញកាមេរ៉ាទៅចាប់ទៀតទៀតពីបរោះទៀត មានចា ចាអត់អីទេសំខាន់ឲ្យតែបងប្អូននៅតែឆ្លាញ់គ្រប់គ្រងជាពិសេសគ្រប់គ្រងជាមួយនឹងគ្រុឌរបស់យើងហើយជាពិសេសក៏សូមអរគុណពុកម៉ែបងប្អូនមែនទែនដែលគ្រប់គ្រងជាមួយនឹង Cambodian Idol ចាដែលជាកម្មវិធីដ៏លំដាប់ថ្នាក់ពិភពលោកហើយទទួលបានការគ្រប់គ្រងយ៉ាងច្រើនមែនទែនសូម្បីតែនាងខ្ញុំដែលជាគណៈកម្មការមួយក៏មានអារម្មណ៍ថារំភើបហើយក៏មានមោទនភាពចំពោះកម្មវិធីរបស់យើងជាពិសេសដែលពំនាំមកដោយគ្រុឌរបស់យើងគឺពេលវេលាល្អពេលវេលាជាមួយគ្រុឌពិតមែនចាអរគុណច្រើន អូយជាសម្លេងដល់កម្ពុជាគណៈកម្មការយើងមួយទៀតណា អរគុណច្រើនអរគុណ បាទបងលីននៅតែតសល់បទជំនាញជាបន្តទៀតក្នុងវគ្គក្រោយដល់ជូនជាមួយគូសម្លេងកាន់តែអស្ចារ្យជូនដល់បងប្អូនរបស់យើងទាំងអស់។